បហែលឆ្លងកាត់ដួលក៏ច្រើនជួបវិបត្តិក៏ម្នាក់នេះនៃតែបន្តរੂនៃតែម្នាក់ឯងរឹងមាំទេគ្មានអ្នកណាយល់ពេលឯងតែទុកអំពលគឺមានតែខ្លួនឯងដែលផ្ដល់កម្លាំងចិត្តហត់នឿយនឹងខ្លួនឯងហត់នឿយនឹងបញ្ហាស្អប់ខ្លួនឯងខ្លាំងណាស់បែបណាក៏សូម្បីអាចធ្វើឲ្យគេសើឲ្យគេញញឹមបាននិងមកមើលខ្លួនឯងពេលខ្លាំងមិនអាចញញឹមហត់នឿយនឹងខ្លួនឯងនឹងធ្វើមនុស្សរឹងមាំសុំខ្លួនឯងប៉ិនព្រមមិនញុំឲ្យអ្នកណាគេឆាងជីវិតមួយនេះស្គាល់ក្រុមរសជាតិហើយក៏គ្មានអ្នកណាឡើយដែលស្រឡាញ់ខ្លួនយើងជាងខ្លួនយើងទេរੂនៃតែម្នាក់ឯងរឹងមាំពេលគ្មានអ្នកណាយល់ពេលឯងតែទុកអំពលគឺមានតែខ្លួនឯងដែលផ្ដល់កម្លាំងចិត្តហត់នឿយនឹងខ្លួនឯងហត់នឿយនឹងបញ្ហាបែបណាក៏សូម្បីអាចធ្វើឲ្យគេសើឲ្យគេញញឹមបានញៀងមកមើលខ្លួនឯងពេលខ្លាំងមិនអាចញញឹមហត់នឿយនឹងខ្លួនឯងនឹងធ្វើមនុស្សរឹងមាំសុំខ្លួនឯងប៉ិនព្រមមិនញុំឲ្យអ្នកណាគេឆាងជីវិតមួយនេះជាតិហើយក៏គ្មានអ្នកណាឡើយដែលស្រឡាញ់ខ្លួនយើងជាងខ្លួនយើងទេហត់នឿយនឹងខ្លួនឯងហត់នឿយនឹងបញ្ហាសុំខ្លួនឯងខ្លាំងណាស់បែបណាក៏សូម្បីអាចធ្វើឲ្យគេសើឲ្យគេញញឹមបានញៀងមកមើលខ្លួនឯងពេលខ្លាំងមិនអាចញញឹម